ឆ្នាំណាខែណាបាលួយស្រឡាញ់គុំគេសឹងអីអាមួយនៅបាយជុំសាច់នេះសមិនបាច់លៀបលេសតតាំងពីកាលគូម៉ែរហូតទៅដល់ពេញក្រមតែបងពេលនេះបងទៅតែចិត្តនឹងស្គូបងចង់ស្គូអូនមួយសុំលួតចង់ប៉ាបងជូនដល់តាំងពីគិតចឹងណាតើមើលប្រហឹងបងចូលដល់ទៅបងប្រាប់ម្ដាយអរគុណនេះមួយដែលបានប្រាប់បងនឹងប្រញាប់អូនម៉ែក៏ចូលស្ដីបងគាត់គុណបានទៅខ្លៃយកទៅទូទៅពីស្អីបងគិតទុកលុយជូនអហោអើយបងប្រាប់ថាគុំយកលុយពេញបងមានលុយទេណាស្រស់កែប្រាក់ទៅហើយតែចង់បានអូនហើយសុខចិត្តបានម៉ែបងហើយបងប្រាប់នៅសល់ក្នុងក្រហមអូនកុំឲ្យបងខូចនៅអំពើលោកអូនម៉ែអត់ដល់5 ដល់3យកលុយដណ្ដឹងប្រពន្ធហេពីមុនប្រាប់បងទុំពន្ធអីលើពេញឡើងរហូតដល់ម៉ែបាយចឹងបាយចឹងទីលោកក៏អស់5ហើយយ៉ាប់ហើយខ្ញុំចូលស្ដីបងប្អូនប៉ុន្មានទៅថ្លៃយកតិចទួយទៅពីផ្សេងបងព្រមទុកលុយជូនអហោយចង់ប្រាប់ថាខ្ញុំយកថ្លៃពេញបងគ្មានលុយទេណាស្រស់កែត្រានត្រូវហើយតែចង់បានអូនហើយសុំចិត្តបាញ់ម៉ែបងហើយក៏ប្រាំនៅសល់ក្នុងក្រហមអរគុណពូដែលបានប្រាប់បងនឹងប្រញាប់ឲ្យម៉ែក៏ចូលបងគិតលុយទេណាស្រស់កែត្រាត្រាហើយតែចង់បានអូនហើយសុំចិត្តឲ្យម៉ែបងហើយកូនត្រាំនៅសល់ក្នុងក្រៅកុំឲ្យបងខូចនៅអំពើអរគុណច្រើនអរគុណបាទជម្រាបសួរលោកឆៃនេះ